ស្តេចព្រីមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិត哈羅សេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទនៅពេលដែលវបត្តិប្រឆាំងនិងសេចក្តីជំនឿព្រះគម្ពីរយ៉ូស្វេជំពូក24ខ15ប៉ុន្តែ បណ្ណអ្នករាល់គ្នាមិនពេញចិត្តនឹងគោរពបម្រើព្រះយេហូវ៉ាទេជួជ្រើសយកព្រះណាដែលអ្នករាល់គ្នាចង់គោរពបម្រើនៅថ្ងៃនេះទៅទោះបើជាព្រះដែលបព្វកិច្ចរបស់អ្នករាល់គ្នាបានគោរពបម្រើនៅខាងនេះទុនលេឬព្រះរបស់សាះអាម៉ូរីនៅក្នុងស្រុកដែលអ្នករាល់គ្នាកំពុងរស់នៅនេះក្តីឬឯអឯងក្នុងក្រុងព្រះសាររបស់ខ្ញុំវិញយើងនឹងគោរពបម្រើព្រះយេហូវ៉ាតែមួយប៉ុណ្ណោះព្រះគម្ពីរយ៉ូស្វេជំពូក24ខ15 ព្រៃម្នាក់ស្ដាប់ជាទីមេត្រីនៅពេលដែលអ្នកមិនធ្វើតាមទំនោរដែលមនុស្សទូទៅធ្វើនោះអ្នកនឹងคล้ายជាមនុស្សខុសពីគេមិនខាននៅក្នុងន័យមួយយ៉ាងទៀតនៅពេលដែលមនុស្សសឹងតែគ្រប់គ្នាបោកបញ្ឆោតហើយអ្នកមិនបោកបញ្ឆោតនោះអ្នកបែរជាត្រូវទៅទួលទោសទៅវិញនៅពេលដែលមនុស្សសឹងតែគ្រប់គ្នានិយាយក៏ខកដើម្បីទទួលបានជោគជ័យហើយអ្នកប្រាប់សេចក្តីពិតនោះអ្នកបែរជាខាតបង់ប្រយោជន៍ នៅពេលដែលមនុស្សសង្កត់ក្រុមគ្នាប្រោរប្រាសពីវេលារបស់ក្រុមហ៊ុនសម្រាប់ការរកស៊ីឬការស្បាយផ្ទាល់ខ្លួនហើយអ្នកមិនធ្វើដោយពួកគេអ្នកទាំងនោះក៏ថាអ្នកជាមនុស្សចម្លែកឬថែមទាំងចាត់ទុកអ្នកជាមនុស្សល្ងង់ទៀតផងតើអ្វីទៅដែលធ្វើឲ្យអ្នកប្រាប់សក្តិពុតគេងជាមួយតែប្តីឬប្រពន្ធរបស់អ្នកតែម្នាក់ប្រោរប្រាសនឹងផ្ដាល់ពេល8ម៉ោងក្នុងមួយថ្ងៃក្នុងស្ថានភាពរបស់លោកអ្នកដល់ក្រុមហ៊ុនឬក៏ជីវៃរបស់អ្នក ដោយមិនប្រះបណ្ដាញសង្គមដើម្បីកម្ងង់ទិញអ៊ីវ៉ាន់អនឡាញឬក៏មើលនេះមើលនោះកែអបសុខទាំងនោះក៏ជាសុចរតិភាពសក្តិទៀងត្រង់ការគោរពនឹងក្រមសរសធរកាងារដែលទាំងអស់នេះសំសងតាជាស្ដីជំនឿផ្ទាល់ខ្លួនរបស់អ្នកជាកំណត់ចាស់កម្រល់ទាំងនេះហើយដែលធ្វើឲ្យអ្នកខ្ល้ายជាបកគលដែលមានទំនួលខុសត្រូវនិងមានលក្ខណៈខុសផ្លៃពីអ្នកតន្ត្រីហើយជួនកាលទៀតវាធ្វើឲ្យអ្នកមានអារម្មណ៍ដាច់ចេញពីគេមានអារម្មណ៍ឯកោ នឹងមានស៊ីខ្សែជាមួយមនុស្សផ្សេងទៀតໃນពេលសប្តាហ៍តើនេះជារឿងត្រឹមត្រូវដែរឬទេបើអ្វីដែលខ្ញុំពណ៌នាខាងលើនេះគឺជាស្ថានភាពរបស់លោកអ្នកផ្ទាល់ដូច្នោះជាអ្នកមានមតនភាពជំពូគ្រូនឯងចោះហើយទៅទួស្គល់ថាវាមិនមានតែអ្នកម្នាក់នោះឡើយនឹងត្រូវទៅទួស្គល់ទៀតថាអ្នកសោកចិត្តមានការគិតខុសពីគេធ្វើអ្វីដែលខុសពីគេប៉ុន្តែនៅពេលដែលអ្នកដាក់ក្បាលលើខ្នើយគេងនៅពេលយប់អ្នកអាចនិយាយថា អោប្រោនមច្ឆាអើយថ្ងៃនេះទូបង្គំបានធ្វើតាមប្រហើរតីរបស់ទ្រង់ហើយទោះបីវិបាកប៉ុណ្ណាក៏ដោយក៏ទូបង្គំដឹងថាទូបង្គំបានធ្វើនៅរឿងដែលត្រឹមត្រូវហើយគឺជារឿងដែលព្រះអង្គសពហរតីអោះអ្នកដែលមិនធ្វើតាមមនស្សការរបស់គេឬក៏អ្វីដែលត្រឹមត្រូវនោះនឹងតែងតែស្ថិតនៅក្នុងចំណោមមនុស្សមួយក្រុមតូចមិនថាពួកគេបានប្រชมជាមួយប្រជារាស្ត្រដោយមិនព្រមថ្វាយបង្គំព្រះคลែងคลาย ហើយនិយាយថាសិរសាជាព្រះអម្ចាស់ឬមិនអាចទ្រាំទ្របាននៅពេលដែលក្រុមហ៊ុនកំពុងតែត្រូវបានបោកបញ្ឆោតដោយនយោជកម្នាក់ដែលមិនទៀងត្រង់ជាច្រើនឆ្នាំមុនលោកវិលៀមសេកស្ពីធ្លាប់មានប្រសាសន៍ថាចូលមានភាពទៀងត្រង់ច ುಂಬ ខ្លួនឯងជាមុនសិននោះវានឹងតាមអ្នកទាំងយប់ទាំងថ្ងៃហើយអ្នកក៏នឹងមានភាពទៀងត្រង់ច ುಂಬ អ្នកដទៃផងដែរប៉ុន្តែមានបុគ្គលម្នាក់ដែលប្រសារជាងលោកសេកស្ពីទៅទៀត គឺជាអ្នកដែលបានធ្វើផ្ទុយនឹងនិន្នាការនៅសម័យរបស់ទ្រង់នឹងរចនាសម្ព័ន្ធអំណាចនៃស្តេចពុករលួយហើយទ្រង់ហ៊ានបងថ្លៃដោយត្រូវបានជොបឆ្កាងលើលើឆ َيْ ឆ្កាងរបស់ពួករ៉ូម៉ាំងពុតណាស់ចំពោះការដែលអ្នកព្យាយាមដកខ្លួនចេញពីស្តេចពុករលួយនៃវបត្តិធរដែលមានអ្នកជំនួយអ្នកវានឹងតែងតែមានការបងថ្លៃចនិចមិនថាជាលោក Anthenesus ដែលបានប្រឆាំងនឹងស្ថាប័នសាសនានៅសម័យរបស់លោកឬក៏លោក Luther ដែលបានថ្លែងអំពីការមញ្ញុលស្រោបរបស់លោកចំពោះការប្រតិបត្តិដែលធ្វើឲ្យក្រុមជំនុំខ្លាយជាពុករលួយសិស្សមាណែដែលបានដើរជាមួយព្រះយេស៊ូវឈ្មោះយូហានបានសរសេថាគម្ពីរស្រឡាញ់លូកាីឬអអ្វីវៃនៅក្នុងលូកាីនេះឡើយបើអ្នកណាស្រឡាញ់លូកាីសេចក្តីស្រឡាញ់របស់ព្រះវរបិតាมันស្ថិតនៅក្នុងអ្នកនោះទេព្រះគម្ពីរយូហានខ្សែទី1ចំពោះ2ខ15 បាវៈពធររបស់អ្នកកាន់តពុករលួយនោះអ្នកនឹងកាន់តែលេចធ្លោខ្លាំងនៅពេលដែលអ្នកប្រកាន់ខ្ជាប់នឹងជំនឿរបស់អ្នកប៉ុន្តែជម្ពូមនុស្សដែលរស់នៅក្នុងផ្ទះរួមជាមួយអ្នកហើយមើលគំរូរបស់អ្នកដើម្បីទទួលបានកម្លាំងក្នុងការដឹកនាំព្រមទាំងអស់អ្នកដែលដើរតាមគំរូរបស់អ្នកពួកគេនឹងកាន់តែមានអារម្មណ៍សន្តិសុខมั่นខានការសម្ដែងចិត្តជាមຸນអំពីផ្នែកខាងណាដែលអ្នកនឹងប្រកាន់យកនឹងធ្វើឲ្យអ្នកមានអារម្មណ៍កាន់តែងៃស្រួល នៅពេលដែលអ្នកត្រូវធ្វើការសម្រាប់ចិត្តម្ដងម្ដងអ្នកមិនចាំបាច់គិតអំពីរឿងនេះឡើយព្រោះថាអ្នកបានដឹងរួចជាស្រេចអំពីអ្វីដែលអ្នកកំពុងតែធ្វើហើយបន្តបន្ទាប់មកអ្នកគ្រាន់តែធ្វើវាទូបីចរិតផលបែបណាក៏ដោយព្រៃមិនដែលស្ដាប់ជាទីមេត្រីសិលធម៌សេចក្តីទៀងត្រង់និងសុភវិធធម៌គឺជាកត្តាដែលអ្នកមិនអាចវាស់វែងជាភាករយបានឡើយបរិះម្នាក់ដែលបោកបញ្ឆោតប្រព័ន្ធរបស់ខ្លួនតែពីភាករយនៃពេលវេលារបស់គាត់ក៏ដោយ ក៏នៅតែរាប់ថាជាអង្គើប្រជាច័កសិលធរដែរនិស្សិតមហាវិទ្យាល័យដែលបើកជានៅពេលប្រឡងយូរយូរម្ដងក៏នៅតែជាសិស្សដែលគ្មានភាពទៀងត្រង់អ្នកមិនអាចមិនភាពស្មោះត្រង់ឬភាពទៀងត្រង់តែប្រកណ្ដាលឬ87%បានឡើយអ្វីដែលអ្នកត្រូវតែសម្រាប់ចិត្តនុកុថាអ្នកត្រូវប្រាជ្ញាចិត្តធ្វើអ្វីដែលត្រឹមត្រូវបើមិនដូច្នោះទេអ្នកនឹងមានចិត្តរឿយរេញមិនខានថាតើអ្នកត្រូវប្រកាន់ខ្ជាប់តាមជំនឿរបស់អ្នក ឬក៏ត្រូវផ្គាប់គុណតាមវបធររបស់អ្នកជាច្រើនឆ្នាំមុនលោកយូស្វេបានគូបន្ទាត់ខណ្ឌចែកចដាច់ខាតដោយមានប្រសាសន៍ថារីឯខ្ញុំនិងក្រុមគ្រួសាររបស់ខ្ញុំវិញយើងនឹងគោរពបំរើព្រះយេហូវ៉ាតែមួយប៉ុណ្ណោះព្រះកំពីយូស្វេជំពូក24ខ15ហើយនៅពេលដែលអ្នកនិយាយបែបនេះនោះបញ្ហារបស់អ្នកនឹងត្រូវបានដោះស្រាយដាច់ស្រេចចេញជាមិនខានសូមពិចារណានៅមេរៀនថ្ងៃនេះ សូមអគុណសូមព្រះប្រទៀនពកខកម្ពីយងដើម្បីអានបន្ថែមនៅក្នុងព្រះកម្ពីយូស្វេជំពូក24ពីខ1ដល់ខ33អំបានមិននេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org